និយាយអំពីការដោះដូរកីឡាករបន្តិចបាទនៅក្នុងទ្វីបអឺរ៉ុបបាទ Mario Balotelli ជាកីឡាករដែលល្បីមានឈ្មោះរន្ទឺជំនាញពិភពលោកដែរបាទដោយគេធ្លាប់បានលេងឲ្យក្លឹបធំៗជាច្រើនដូចជា Inter Milan បាទ Manchester City បាទ AC Milan បាទ Liverpool Nice ហើយនិង Marseille ជាដើមបាទចុងក្រោយគេបានលេងឲ្យ Brescia នៅក្នុង បតែកំណើបបាទក្នុងក្របខណ្ឌស៊េរី A តែប៉េស្សានៅដំណើររដូវកាល2019-2020បានធ្លាក់ទៅស៊េរី B ធ្លាក់ទៅលីកទី2វិញហើយហើយប៉ូលតាលីបច្ចុប្បន្នវ័យ30ឆ្នាំបាទក៏កំពុងតែទំនេរគ្មានក្លឹបដែរក្រោយផុតកិច្ចសន្យាជាមួយនឹងប៉េស្សានោះបាទក៏ប៉ុន្តែឥឡូវនេះមានដំណឹងថាគេទំនងជាផ្លាស់ទៅប្រលកអាជីពបាទតនៅឡាទីនវិញម្ដងបាទក៏ឡងលេងតែនៅអឺរ៉ុប មានការរាយការណ៍ថា Mario Balotelli បានឈានដល់ការព្រមព្រៀងលក្ខខណ្ឌផ្ដាល់ខ្លួនរួចហើយបាទជាមួយនឹងក្លឹប Brazil Vasco da Gama បាទហើយលោក Fabio Coadila ដែលអាចជាប់ឆ្នោតជានាយកកីឡារបស់ក្លឹបនេះបាទមានន័យថាកំពុងតែឈោះឈ្មោះត្រៀមប្រកួតប្រជែងនោះលោក Coadila បានលើកឡើងថា Balotelli នឹងប្រៀបដូចជា Diego Maradona សម្រាប់អ្នកគ្រប់គ្រង Vasco da Gama អញ្ចឹងនៅពេលណាដែលគេចូលរួមក្លឹបនេះជាផ្លូវការបាទអនាគតរបស់ Balotelli នៅ នេះគឺជាទីចាប់អរំនៃមនុស្សជាច្រើនបាទដោយក្នុងចំណោមនោះក៏មានពេលមួយនឹងត្រូវបានរាយការថាគេបានចរចាជាមួយនឹងក្លឹបបានស្លេនៅក្នុងលីកទី2អង់គ្លេសថែមទៀតបាទក៏ប៉ុន្តែឥឡូវខ្សែប្រយុទ្ធសម្បូរបាត់បិសោតខាងលើដែលលេងឲ្យក្លឹបជាច្រើននេះបានកាន់តែមានភាពចិត្តច្បាស់លាស់មែនទែនហើយនៃក្លឹបបន្ទាប់របស់គេបាទលោក Cordela បានត្រូវបានស្រង់សំដីបាទតាមសព្មាន Korede Lo Spot ថាគាត់ចង់មកទីនេះ សុំកំលេចថា Vasco De Gama ជាក្លឹបឈ្នះពានច្រើនបំផុតទី2ក្នុងពិភពលោកបន្ទាប់ពី Real Madrid ខ្ញុំមិនគិតថា Mario ត្រូវការមក Rio ដើម្បីធ្វើរឿងឈួតឈួតទេខ្ញុំគិតថាឥឡូវនេះគាត់បានឈានដល់ភាពចាស់ទុំហើយ Vasco De Gama ជាស្ថាប័នមួយដែលប្រឆាំងនឹងការរើអង្គពូចាសខ្ញុំសង្កេមថាគាត់អាចរងចាំពួកយើងបានបាទការដែលលោក코델라បាននិយាយថាគាត់អាចរងចាំពួកយើងបានហ្នឹងគឺសំដៅថា ដោយសារតែឥឡូវនេះអ្វីៗពុំទាន់ប្រោមប្រៀង100%នៅឡើយទេបាទក្នុងការធ្វើកុងត្រាជាមួយនឹង Mario Balotelli បាទដោយសារតែអ្វីៗត្រូវរង់ចាំយ៉ាងហោចប្រហែលជា6សប្តាហ៍ទៀតសិនព្រោះថារង់ចាំការបោះឆ្នោតអេផ្សេងៗបាទឆាប់បំផុតថ្ងៃទី15មករានេះបើទើប Vasco da Gama និង Mario Balotelli អាចចុះកុងត្រាជាមួយគ្នាបានបាទអាចចុះកុងត្រាជាមួយគ្នាបានគឺរង់ចាំដល់ពេលកាលខែមករានេះបាទ ទ so ំបញ្ជាក់ថា Vasco da Gama នឹងមានប្រវត្តិរុងរឿងបាទឆ្នះពានច្រើនឆ្នះពានក្នុងលីកកម្ពុលប្រេស៊ីលក៏ច្រើនពាន컵ក៏ច្រើនហើយឆ្នះជើងឯកទ្វីបទៀតបាទគឺ Champions League Latin ដែលគេហៅថា Copa Libertadores ហ្នឹងបាទក៏ Vasco da Gama ធ្លាប់ឈ្នះដែរហើយធ្លាប់បានឡើងដល់វេបដាច់ព្រាត់ FIFA Club World Cup ទៅទៀតបាទជាក្លឹបមួយដែលរុងរឿងនាពេលអតីតកាលកម្តែបច្ចុប្បន្នហ្នឹងកំពុងតែដ data បន្ទោសលម្បាក់លំបិនមែនតើបាទវិបត្តិហរញ្ញវត្ថុផងអីផងហើយកំពុងតែស្ថិតនៅក្នុង relegation zone បាទគឺតំបន់ក្រហម តំបន់ដែលត្រូវកាត់ទម្លាក់ទៅលីកក្រោមបាទតែសម្រាប់ប៉ូលតាលីរដូវកាល2019-2020ក៏ពុំសូវសាមប្រកបដែរបាទលេខ19លើកសម្រាប់វេលសៀររកបានតែ5គ្រាប់ទេប៉ុន្តែបើកលេសទៅមុននឹងបន្តិចឃើញថានៅរឿងគ្រាន់បើដែរប៉ូលតាលីដោយគេលេងនៅនេសរយៈពេល2រដូវកាលកន្លះហ្នឹង76ប្រកួតរកបាន43គ្រាប់បាទគូសំហើយបន្តមកទៀតចូល Maxey រយៈពេលខ្លីលេខ15លើកត់ចូល8គ្រាប់បាទគឺជាតួលេខមួយដែលល្អដែរបាទ